ថាមានមើលប្រហែលអ្នកដែលចូលចិត្តហូបបាយពុទ្ធាចារមូលដូចញោមបាទពុទ្ធាចារសោកទឹកស្អឿហ្នឹងបាទទឹកស្អឿនៅសក់គេបាទហើយនិកគ្រឿងទឹកស្អឿហ្នឹងគឺនិកឃើញទៅដល់ព័ត៌មានមួយខ្ញុំពិតជាសប្បាយចិត្តមែនតើអ្នកទាំងអស់គ្នានេះគឺជាអវ័យដែលយើងទាំងអស់គ្នាបងប្អូននៅសក់ក្រៅសម្រាប់ខ្ញុំដែលពេទ្យខ្ញុំខ្លួននៅសារមរៃ10ឆ្នាំមកនេះគឺខ្ញុំពិតជានិកទឹកថៃទឹកស្អឿនិយាយទៅលក្ខណៈធើងតេសលក្ខណៈបែបខ្មែរខ្មែរយើងនោះតែ នៅសហរដ្ឋអាមេរិកជាដើមអត់តន់មានការនាំចិញនាំចូលអីពីប្រទេសកម្ពុជាយើងទេរសាតើអត់មានរោងចក្រឧស្សាហកម្មអីផលិតអំពីទឹកម្ទេទឹកថៃទឹកស្អឺនេះនេះគឺជាទឹកសៀងនេះគឺជាទឹកម្ទេបានរបស់របស់ថៃហើយនិងវៀតណាមវិញរបស់យួនដែលគាត់នាំចូលមកសហរដ្ឋអាមេរិកអញ្ចឹងហ្នឹងហើយយើងតែងតើរោងចក្រទាំងណាមួយចាំមើលប្រទេសកម្ពុជាយើងនឹងអាចនាំចូលផលិតផល គ្រឿងទេបានអូញីក៏សក់ចង់សក់ទឹកមាត់ដែរបាទគឺសบายចិត្តដល់សារតបានឃើញព័ត៌មានមួយប្រហែលជា3ថ្ងៃមុនអឺเพจមួយបានប្រកាសថាអឺខាងហងចាក់នៅខាងសក់ខ្មែរយើងនោះនឹងនាំជិញនៅគ្រឿងទេដូចជាទឹកស្អីវទឹកត្រីអឺទឹកសៀងស្អីផ្សេងផ្សេងជាពិសេសទឹកស្អីវហូកោដែលញុំការពីនៅក្មេង បងប្អូនសមួយទឹកស្អីវគឺយីគាត់ប្របល់ហូបផឹកហ្នឹងបាទគឺឥឡូវយើងនឹងបែនញ៉ាំរស់ជាតិហ្នឹងហើយអញ្ចឹងជួយシェតំណឹងដល់សបាយរីរេនេះទៅដល់បងប្អូនប្រជាពលរដ្ឋខ្មែរ បានថានៅសហរដ្ឋអាមេរិកឬក៏ប្រទេសដទៃទៀតឲ្យពួកគាត់ជួយគ្រប់ត្រួតផងបាទខ្ញុំនឹងដាក់ហ Link អឺគ្រឿងទេសទាំងអស់នេះនៅលើវីដេអូរបស់ខ្ញុំដើម្បីចែកជូនឲ្យពុកម៉ែទាំងអស់គ្នាបានឃើញបាទនេះគឺជាជោគជ័យមួយថ្មីទៀតហើយខ្ញុំសង្ឃឹមថាអឺរោងចក្រនឹងមានការទៅច្រើនដូចចម្រើនការទៅច្រើនប្រសិនបើបងប្អូនប្រជាពលរដ្ឋខ្មែរគាត់គាំទ្រច្រើននឹងបានទទួលឱកាសការងារទៅដល់បងប្អូនប្រជាពលរដ្ឋខ្មែរការទៅច្រើនអញ្ចឹងយើងទាំងអស់គ្នាកុំភ្លេចជួយគ្រប់ត្រួតអវ័យដែលជាធនធានអវ ដៃរបស់កូនខ្មែរនេះគឺជាសមត្ថផលថ្មីមួយទៀតដែលរដ្ឋាភិបាលអឺបើកឱកាសឲ្យបងប្អូនជាប្រជាខ្មែរផលិតហើយខ្ញុំជឿថាម៉ែខ្ញុំជឿថាខ្ញុំបានឃើញកាលពីខែមុនគឺមានរោងចក្រផលិតប្រហុកផលិតសាច់ត្រីប្អកអីផ្សេងៗសាច់ខក់សាច់គោមានអីផ្សេងៗកំពុងតែដំណើរការនៅសកលខ្មែរបន្ថែមទៀតនឹងនាំចិញ្ចឹមមកសត្វក្រៅបែបមិនថាអាមេរិកកាណាដាប្រាំងអីផ្សេងៗគឺនាំចិញ្ចឹមមកទាំងអស់ អញ្ចឹងយើងជាកូនខ្មែរក៏ផ្លេកជួយแชร์វីដេអូនេះផងដែរទៅកាន់បងប្អូនប្រជាពលរដ្ឋខ្មែរទូទាំងពិភពលោកឲ្យបានដឹងថារដ្ឋាភិបាលសុខថៃពួកគាត់កំពុងតែខិតខំបង្កើតស្នាដៃផ្សេងៗសម្រាប់បងប្អូនប្រជាពលរដ្ឋខ្មែរទាំងកាំងនេះទាំងស្នាដៃហើយម្សិលមិញថ្ងៃមុននេះគឺបងប្រធានម៉ាណែតទៅប្រទេសឥណ្ឌូនេស៊ីប្រជុំអំពីសេដ្ឋកិច្ចផ្សេងៗផ្សេងៗហ្នឹងបែតការធ្វើសេដ្ឋកិច្ចជាមួយបរទេសបែតឥឡូវនេះគឺថានឹងបដិញ្ញាចិត្ត norm សិល norm កចេញទៅកាន់ប្រទេសដទៃទៀតលើទូតទៅហោបโลกឲ្យកាន់តែច្រើនទៀតអញ្ចឹងនេះជាដំណឹងល្អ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 មែនតើសម្រាប់បងប្អូនប្រជាពលរដ្ឋខ្មែរគួរតែแชร์អរគុណច្រើន